ស្រីស្រីគ្នាយើងខុសស៊ីនារីចាលក់តែ4ថ្ងៃទៀតទេបងប្អូនណាជាតម្លៃពិសេសបច្ចុះច្រើនដែលមិនដែរធ្លាប់មានហ្មងនិយាយទៅខុសស៊ីនារីលក់3ឆ្នាំកន្លះហើយជាលើកទី1ដែលចូលតម្លៃចឹងធ្លាក់សរមាស់ធំខ្លាំងរៀងរដូវជក់គួពេលមករដូវពូកែខ្លាំងមែនតែនសាក់សិនបងប្អូនណាចាធ្លាក់សររំរាយធំខ្លាំងខ្លាំងរហូតដល់ផ្សិតស្បូនលីដៃស្បូនឈឺដៃស្បូនស្បូនស្រត់ស្បូនលាន់ចាចុកពោះពេលមកដល់ចង់បន្តឹងស្បូនតែតឹងណែនក៏មុំម្ដងទៀតចង់ជួយដាំទុំស្អាតជាងមុនសាលបងគ្រូស៊ីនារីបានមាន2ពណ៌បងប្អូនណាស្រីៗគ្នាយើងម៉ូចាស់គឺទិញទុកអាហារឲ្យតន់ថោកតន់ធូរថ្លៃមួយថ្ងៃទៀតឡើងថ្លៃវិញហើយនេះពណ៌បៃតងរសជាតិកន្ទួតព្រៃមានតាំងឆាវពណ៌ស្វាយរសជាតិទំពាំងបាយជូរជួយដាំទ្រុងធំលឿនជាងមុនអញ្ចឹងសម្រាប់អ្នកដាំទ្រុងរៀបហ្មងគឺញ៉ាំពណ៌ស្វាយអ្នកដែលមានដាំទ្រុងធំស្រាប់គឺប្រើពណ៌បៃតងបន្តរស់ស្រីដូចគ្នាបន្តឹងស្បូននេះគ្នាជំនួយជួយឆាប់មានកូនល្អមែនតែនឈឺឆ្កងឈឺចង្កេះអីក៏ជួយបានគេលុស្រួលបាត់ជាំឈាមហើយស្បែកភ្លឺរលោងស្អាតជាងមុនសាកល្បងទាំងអស់គ្នាណាដាក់ប្រម៉ូឥឡូវនេះឃូស៊ីនារីយកពីប្រអប់70មួយមួយតលាក់លេខបងទីតាំងខានជូនមួយប្រអប់ភ្លាមភ្លាម70ដុល្លារថែមសាប៊ូបំបាត់មុនខ្នងបំបាត់រមាស់ស្បែកជូន2ដុំ70ដុល្លារបាន5មុខចាអញ្ចឹង4ថ្ងៃទៀតចប់អត់មានលែងមានតម្លៃនឹងហើយគឺឡើងថ្លៃណាម៉ួយម៉ួយណាចាហើយសម្រាប់ម៉ួយចាស់យកឈុតនេះធម្មតាគូស៊ីនារី4ប្រអប់130ឥឡូវនេះតម្លៃលេខបងទីតាំងចាថែមតែ10ដុល្លារទេ140ថែមគូស៊ីនារី2ប្រអប់ពីលើទៀតអញ្ចឹងបានន័យថា140ដុល្លារ140ឡាក់បានគូស៊ីនារី6ប្រអប់ហ្វ្រីដឹកហ្វ្រីសាប៊ូ2ដុំហ្វ្រីឈុតបំបាត់ស្នាមមុខចាមួយឈុតទៀត140ដុល្លារហ្វ្រីដឹកចាមួយមកយកឲ្យហើយណា5ថ្ងៃទៀតលែងមានតម្លៃហ្នឹងហើយចាសាកសិនបកកែណាកុំបារម្ភគូស៊ីនារីលក់3ឆ្នាំកន្លះហើយមិនតែលក់ទេរសជាតិឆ្ងាញ់តែធ្វើទុកហាមបោះចោលហូបតោះជាធ្វើទុកអេមួយមកបើសិនជាមានបញ្ហារស់ត្រីសូមធ្វើការសាកល្បងគូស៊ីនារីដែលជាឯកទេសចាសម្រាប់មនុស្សស្រីតែម្ដងចាជាប្រទេសដែលដាំដុះនៅក្នុងប្រទេសថៃសម្រាប់បងប្អូននៅប៉ៃអឺរ៉ុបទាំង27ប្រទេសសូមទិញគូស៊ីនារីពី eBay ល្អខ្លាំងពូកែខ្លាំងញាក់បេះសាក់សិនទៅដឹងរឿងរស់ត្រីអីកុំទាន់ពិបាកចិត្តកុំទាន់ stress ចាគូស៊ីនារីពូកែខ្លាំងបងប្អូនអើយអរគុណច្រើនកុំភ្លេចណាចង់បានតម្លៃធូរថ្លៃទិញក្នុងរយៈពេល4ថ្ងៃនេះចូលថ្ងៃទី5ឡើងថ្លៃវិញហើយអរគុណច្រើនជំរាបលា